នេះហ្នឹងខ្ញុំមកប្រាប់ពីមតិតខ្លួនតាំងពីរៀនដើមឆ្នាំដល់ចុងឆ្នាំដល់លោកគ្រូអ្នកគ្រូដែលបានរៀនតាំងពីដើមឆ្នាំដល់ចុងឆ្នាំហើយចង់ប្រាប់ទៅអ្នកគ្រូថាបើមានកំហុសខុសឆ្គងអីសំខាន់លោកគ្រូអ្នកគ្រូអធិស្ឋានសម្រាប់ខ្ញុំអរគុណទៅលោកគ្រូអ្នកគ្រូដែលបានចំណាយទាំងពេលចំណាយទាំងកម្លាំងចិត្តក្នុងការបង្រៀនពួកខ្ញុំទោះពួកខ្ញុំគោឬក៏ស្ដាប់មិនគោខំបរៀនឲ្យអស់ពីសមត្ថភាពលោកគ្រូអ្នកគ្រូគុណគ្រូចំពោះរយៈពេលមួយឆ្នាំនេះអរគុណអ្នកគ្រូដែលឲ្យខំបរៀនពួកខ្ញុំទាំងកម្លាំងកាយនិងកម្លាំងចិត្តស្រឡាញ់លោកគ្រូអ្នកគ្រូទាំងអស់គ្នាសូមអរគុណលោកគ្រូអ្នកគ្រូដែលបានខិតខំបង្រៀនពួកខ្ញុំទោះបីជាពួកខ្ញុំខ្លះអត់ចេះក្តីក៏ខិតខំបញ្យល់ពួកខ្ញុំឲ្យបានចេះនិងខិតខំរៀនសូត្រដើម្បីប្រឡងបាក់ឌុបសូមអរគុណលោកគ្រូអ្នកគ្រូដែលបានជួយបង្ខំបង្រៀនខ្ញុំតាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំនេះហើយខ្ញុំក៏សូមជូនពរឲ្យលោកគ្រូអ្នកគ្រូមានសុខភាពល្អសំណាងល្អក្នុងជីវិតរហូតដែរជំរាបសួរលោកគ្រូអ្នកគ្រូអរគុណសម្រាប់ការបង្រៀនកន្លងមកទោះបីខ្ញុំដឹងថាអ្នកគ្រូហត់ព្រោះថ្នាក់ខ្ញុំដឹងឯថ្នាក់លពើថ្នាក់ខូចប៉ុន្តែក៏អរគុណដល់លោកគ្រូអ្នកគ្រូដែលខិតខំព្យាយាមបង្រៀនពួកខ្ញុំហើយខ្ញុំនឹងដឹងគុណលោកគ្រូអ្នកគ្រូអស់មួយជីវិតលោកគ្រូអ្នកគ្រូទាំងអស់អ្នកបានជួយរៀនបង្ហាត់ខ្ញុំនៅពីដើមដល់ចុងឆ្នាំហើយជាពិសេសសូមតដល់គ្រូរកហើយមកគាត់ញ៉ៃខ្លាំងតិចអ្នកគ្រូសួរលោកគ្រូអ្នកគ្រូខ្ញុំអរគុណលោកគ្រូអ្នកគ្រូសម្រាប់ការបរៀនកន្លងមកហើយចុងឆ្នាំនេះជូនពរអ្នកគ្រូលោកគ្រូរស់ស៊ីមានបានសុខភាពល្អហើយនេះចំណានទៅមុខស្រ័យអ្នកគ្រូតាំងពីដើមឆ្នាំដល់ចុងឆ្នាំមានចំណាអារម្មណ៍មិនមានអារម្មណ៍ថាសប្បាយរៀននៅថ្ងៃទី12ហ្នឹងគឺសប្បាយមែនតើចង់និយាយទៅកាន់គ្រូថាអរគុណលោកគ្រូដែលបានបរៀនខ្ញុំឲ្យចំតាំងពីអត់ចេះអូពួកខ្ញុំតាំងពីដើមឆ្នាំឆ្នាំហើយចាំនំមកតាំងឡើងលោកគ្រូនៅតែលេខខ្ញុំដែរចង់សូមជូនពរឲ្យលោកគ្រូមានសុខភាពល្អនិងសុខភាពក្នុងខ្ញុំដែរសូមអរគុណលោកគ្រូអ្នកគ្រូដែលតែងបានបណ្ដុះបណ្ដាលពួកខ្ញុំតាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំដើម្បីពួកខ្ញុំនៅក្នុងយ៉ាងណាសម្ដេចឆ្លើយដាក់អ្នកគ្រូមិនក៏អ្នកគ្រូតែលើកឡើងជួយស្រ័យឲ្យជាចុងក្រោយខ្ញុំសូមជូនពរឲ្យលោកគ្រូមានសុខភាពល្អក្នុងគ្រួសារហើយមានសុខភាពល្អពេលវេលា12នេះពិតជាដើរទៅតាមតែតាមឆ្នាំចូលតាមហើយមានសំនៅសាលានៃការចែកចាយរបស់សូមអរគុណលោកគ្រូអ្នកគ្រូដែលបានធ្វើពេលវេលាមានតម្លៃមកបរិបទខ្ញុំទៅបីជាខ្ញុំមករៀនកោលេងគឺសាំងណាយ៉ាងណាក៏ដោយក៏លោកគ្រូអ្នកគ្រូប្រៀបខ្ញុំដល់ក្តីស្រឡាញ់ដែរណាគឺអាយុបណ្ណាស្ថាប័នដល់លោកគ្រូអ្នកគ្រូដែលជួយបង្ហាត់គ្រូរៀនឆ្នាំរហូតដល់ចុងឆ្នាំឥឡូវពួកខ្ញុំចប់ទី12ហើយទោះជាយ៉ាងណាពួកយើងញញ៉ៃក៏ពិតមែនហើយលោកគ្រូអ្នកគ្រូហត់មាត់ពិតមែនតែពួកខ្ញុំស្រឡាញ់លោកគ្រូអ្នកគ្រូជានិច្ចហើយជាចុងក្រោយជូនពរលោកគ្រូអ្នកគ្រូសំណាងល្អសុខភាពល្អទៅណាពីគេខ្ញុំស្រឡាញ់ច្រើនអរគុណលោកគ្រូអ្នកគ្រូដែលបានបង្រៀនពួកខ្ញុំពីដើមឆ្នាំដល់ចុងឆ្នាំហើយក៏អរគុណលោកគ្រូដែលបានមានភាពអត់ធ្មត់នៅការរៀនពួកខ្ញុំនៅពេលដែលពួកខ្ញុំឆ្លើយបាត់ពីសម្រាប់គាត់ទៅដល់អ្នកគ្រូហើយជួបបងអ្នកគ្រូខោស៊ីមានបានចូលលុយចូលច្រើនហើយឆ្លើយអ្នកគ្រូ